បាទសួស្តីប្រិយមិត្តទាំងអស់គ្នាចាំថ្ងៃនេះយើងសូមបង្ហាញពីរបៀបក្នុងការរកប្រាក់ចំណូលបន្ថែមទៅតាម Facebook Group អាចថាប្រាក់ចំណូលក៏បានឬក៏តែអតិថិជនបន្ថែមក៏បានដោយសារតែមានអតិថិជនកាន់តែច្រើនយើងរកប្រាក់ចំណូលក៏បានកាន់តែច្រើនដូចគ្នាមិនថាអ្នករកផលិតផលឬក៏អ្នករកលុយតាម Facebook អីផ្សេងអញ្ចឹងណាអញ្ចឹងវិធីសាស្ត្រនៃការរកប្រាក់ចំណូលនេះគឺអ្វីយើងទាមទារគឺអតិថិជនរបស់យើងអញ្ចឹងអតិថិជនរបស់យើងគឺយើងអាចមានច្រើនវិធីសាស្ត្រអញ្ចឹងអ្នកខ្លះគេក៏ប្រើប្រាក់ដើម្បីយកទៅ boot page ទៅហើយអ្នកខ្លះទៀតគេប្រើពេលវេលាអញ្ចឹងប្រើពេលវេលាហ្នឹងគឺយើងប្រើពេលវេលា share ទៅក្នុងក្រុមនឹងឯងប៉ុន្តែគ្រាន់តែបើសិនជាយើងមានទាំងប្រាក់មានទាំងពេលវេលាធ្វើវាទាំងពីរហ្នឹងវាក៏កាន់តែល្អយើងរកអ្វីដែលយើងរកគឺវាបាន2ក្នុងពេលតែមួយអញ្ចឹងដើម្បីរកចំណូលទៅតាមគ្រប់បានទី1តើតែយើង share ពី Facebook page ទៅក្នុងក្រុមសិនអញ្ចឹងការ share ហ្នឹងគឺដំបូងគឺយើងត្រូវមាន Facebook page ហើយបន្ទាប់មកគឺយើង copy link Facebook page ចូលទៅនៅក្នុងក្រុមអញ្ចឹងសមាជិកនៅក្នុងក្រុមមួយគឺគេអាចមើលឃើញអញ្ចឹងឧទាហរណ៍ថាក្នុងក្រុមមួយដែលយើងអាចចូលទៅ free ហ្នឹងក្រុមមួយ 10000 នាក់អញ្ចឹងបើសិនជាយើងគិតថា10000 នាក់អាចថាក្នុងយ៉ាងហោចណាស់ក្នុងមួយក្រុមក៏អាចខេង100ទៅ200នាក់ដែរយ៉ាងតិចបំផុតអញ្ចឹងបើសិនជាយើង join បានក្នុងមួយថ្ងៃយើងផុសបាន5-6ក្រុមអញ្ចឹងយ៉ាងហោចណាស់ក៏អ្នកដែលមើលឃើញអ្វីដែលយើងផុសអ្វីយើង share ហើយអ្វីដែលយើងទទួលបានហ្នឹងយ៉ាងហោចណាស់ក៏1000អ្នកដែរអ្នកដែលមើលឃើញអញ្ចឹងបើយើងព្យាយាមធ្វើអញ្ចឹងរាល់ថ្ងៃគេគង់តែតាក់ទាញហើយយើងគង់តែបានអត្ថប្រយោជន៍វិជ្ជាដែរអញ្ចឹងបើសិនជាយើងប្រើតាម Facebook page ហើយយើង share ចំនួនគ្រប់គឺវាជាផលចំណេញមួយដែលល្អអញ្ចឹងនៅពេលដែលយើងធ្វើតាមវិធីហ្នឹងយើងវាចំណាយពេលបន្តិចហើយក៏យើងអាចទាញពេលវេលាដែលយើងមាននឹងចំណេញមកវិញដែរហើយអ្វីដែលពិសេសគឺចំណេញប្រាក់បាទអញ្ចឹងដើម្បីផុសក្នុងក្រុមបាន share ក្នុងក្រុមបានតោះឥឡូវយើងទៅមើលវិធីសាស្ត្រការធ្វើដូចគ្នាតោះអញ្ចឹងដើម្បី share ក្នុងក្រុមបានគឺយើងដំបូងគេទៅចូលក្នុង Facebook របស់យើងសិនដល់ចូលក្នុង Facebook របស់យើងគឺយើងអត់ទាន់ធ្វើអីទេនេះជា profile page ជា profile របស់យើងផ្ទាល់ចឹងក្នុង profile របស់យើងហ្នឹងគឺយើងទៅ find រកក្រុមសិនឧទាហរណ៍ខ្ញុំចូលនៅក្នុងនេះចឹងនេះខ្ញុំចូលលើក្រុមនេះជាក្រុមដែលខ្ញុំមានដែលខ្ញុំចូលអញជាមួយគេអញ្ចឹងដើម្បីបានក្រុមដូចខ្ញុំចឹងទាំងអស់គ្នាហ្នឹងតើតែអ្នកទាំងអស់គ្នា search ចូលក្រុមដូចគេសិនអញ្ចឹងឧទាហរណ៍ថាកន្លែងនេះយើងសម្រាប់អ្នក search តែ add friend ឬ search តែ page គេគឺយើង search បានទាំងក្រុម search ទាំងបានfriend search ទាំងបាន page ជាច្រើនអញ្ចឹងឥឡូវក្នុងគោលបំណងខ្ញុំគឺខ្ញុំចង់ join ក្រុមរបស់គេបានច្រើនអញ្ចឹងដើម្បី join យើងទៅនឹកឃើញថាក្រុមហ្នឹងវាតាក់ទងនឹងយើងឲ្យគេទីឥឡូវយើងលក់ផលិតផល online អញ្ចឹងយើងគួរតែចូលតាក់ទងជាមួយក្រុមណាដែលតាក់ទងមកលក់ផលិតផលទៅបានន័យថាអាចថាមានអ្នកលក់ខ្លះ add អ្នកដែលទិញទាំងអស់ចូលក្នុងក្រុមរបស់គេអញ្ចឹងវាអាចអញ្ចឹងយើង join ជាមួយគេទៅបើសិនជាគេ approve គេអាចបើកសិទ្ធិឲ្យយើងផុសក្នុងក្រុមគេបានវាជាការល្អប៉ុន្តែមិនថាក្រុមទាំងអស់គេបើកសិទ្ធិឲ្យយើងផុសឲ្យក្រុមខ្លះគេបង្កើតជាក្រុមប៉ុន្តែយើងអត់មានសិទ្ធិផុសឲ្យបើសិនជាយើងផុសតតែចាំ approve ពី admin របស់ក្រុមហ្នឹងអញ្ចឹងយើងព្យាយាម join ទៅយើងមើលឲ្យក្រុមណាមានសមាជិកច្រើនយើង join តទៅយើង join ហើយបើសិនជាយើងអាចផុសបានយើង stay នៅក្នុងក្រុមហ្នឹងទៅយើងនៅតែនៅរក្សានៅក្នុងក្រុមហ្នឹងទៅតែបើសិនជាក្រុមណាដែលយើងថាយើងចូលហើយតែយើងអត់អាចផុសបានដដែលយើងអត់ចាំបាច់យើង list speak យើងចាក់ចេញពីក្រុមហ្នឹងវិញទៅតែអញ្ចឹងខ្ញុំសូមបង្ហាញពីរបៀបនៃការ search ក្រុមអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំលក់ផលិតផល online ខ្ញុំអាចថា search product onlineអញ្ចឹងយើង search ក្នុង product online ដូចគ្នាយើង search មកវាមានពាក្យ all ហើយមានពាក្យ post មាន people មាន photo មាន video មានអីអញ្ចឹងតែអ្វីយើងចង់បាន product ខ្ញុំសេខហើយខ្ញុំសុំថែមបន្តិច product នេះអញ្ចឹងតើនេះជាប្រភេទ product online ប៉ុន្តែអ្វីយើង search វាចេញឡើងនេះចេញមកទាំងអស់អញ្ចឹងយើងអ្វីគោលបំណងយើងចង់បានគឺមិនមែនចង់បានទាំងអស់អញ្ចឹងទេហើយក៏យើងមិនមែនចង់បាន
people ចង់បាន photo អីដែរគឺបើយើងចង់ចូលគឺយើងចូលគ្រប់អញ្ចឹងនេះយើងអាចចូលគ្រប់នេះមកចុចលើនេះគ្រប់អញ្ចឹងវានឹង filter យកទៅគ្រប់មកឲ្យប៉ុន្តែអ្នកទាំងអស់គ្នាមុនjoinគ្រប់អ្នកទាំងអស់គ្នាត្រូវមើលសិនថាគ្រប់ហ្នឹងមានសមាជិកប្រហែលនាក់អញ្ចឹងគ្រប់នេះដូចថាគ្រប់នេះវាមានសមាជិកឡើង 6k ហើយគ្រប់នេះមានសមាជិក 7k គ្រប់នេះសមាជិក 13k ចឹងនៅក្នុងនេះសិតតែយើងអាចផុសបានទេប៉ុន្តែយើងសិតតែយើងអាចjoinបានប៉ុន្តែមុនយើងjoinហ្នឹងយើងមើលសិនយើងចូលក្នុងគ្រប់គេនេះយើងមើលថាគ្រប់ហ្នឹងអ្នកដែលផុសជាទូទៅអ្នកដែលផុសឬក៏ផុសក្នុងតែ page ហ្នឹងតែម្នាក់ហ្នឹងឯងចឹងយើង filter មើលសិនទេចឹងក្នុងគ្រប់នេះខ្ញុំគិតថាប្រហែលជាយើងអាចjoinហើយយើងអាចផុសបានដោយសារតែនេះយើងផុស10ម៉ោងមុនម្នាក់នេះហើយផុស3ម៉ោងមុនអ្នកនេះផ្សេងផុស3ម៉ោងមុនដែរអ្នកនេះផ្សេងអញ្ចឹងខ្ញុំគិតថាប្រហែលជាគ្រប់នឹងអាចផុស free អញ្ចឹងយើងអាចjoinគេសិនទៅអញ្ចឹងបន្ទាប់ពីអញ្ចឹងហើយយើង join ចប់យើងរងចាំគេ approve សិនគេយើង pending ឃើញអត់អញ្ចឹងយើងអត់មានសិទ្ធិលើគេឡើយអញ្ចឹងយើង pending សិនចាំដល់ admin គេ approve ហើយយើង back មកវិញមកយើងរកតែយើងមើលគ្រប់ណាដែលគេមានសមាជិកច្រើនយើង join ជាមួយគេទៅអញ្ចឹងនៅពេលដែលយើងធ្វើអញ្ចឹងហើយអស់គឺយើងបកមកវិញអញ្ចឹងបើសិនជាក្នុងលក្ខខណ្ឌថានៅពេលដែលគេ approve អញ្ចឹងគ្រប់ដែលយើង approve ហ្នឹងគេនឹងចូលនៅក្នុងនេះយកគ្រប់ចឹងថានេះជាគ្រប់ដែលយើងបាន join ហើយគេ approve ហើយប៉ុន្តែនៅក្នុងគ្រប់នេះខ្ញុំមិនប្រកាសថាអ្វីដែលខ្ញុំផុសគឺខ្ញុំអាចផុសបានទេអញ្ចឹងនេះគឺជាវិធីសាស្ត្រការ join អញ្ចឹងខ្ញុំសូមបង្ហាញមួយទៀតពីរបៀបសាស្ត្រនៃការផុសពី share ពី page ចូលនៅក្នុងក្រុមហ្នឹងអញ្ចឹងដើម្បីផុសពី page ចូលក្នុងក្រុមហ្នឹងគឺយើងចូលនៅក្នុង home នេះសិនហើយបន្ទាប់មកយើងចុចលើ page ដែលយើងមានអញ្ចឹងឧទាហរណ៍ខ្ញុំចូលក្នុង page របស់ខ្ញុំតោះរៀនហើយបន្ទាប់មកខ្ញុំរកមួយណាដែលខ្ញុំបានផុសហើយអញ្ចឹងចាំតិចខ្ញុំនឹង filter យកខាងក្រោមខ្ញុំរកណាដែលខ្ញុំបានផុសហើយចាំតិចអញ្ចឹងឧទាហរណ៍ថាមួយនេះខ្ញុំបានផុសហើយអញ្ចឹងខ្ញុំដើម្បីផុសយកអានេះទៅ share បានហ្នឹងគឺខ្ញុំចុចទី1ខ្ញុំចុច share អញ្ចឹង share វាសួរមក share នេះបន្ទាប់មកកន្លែងនេះវាឲ្យយើងរើសចុះក្នុង page មួយណាឬក៏យើងយក page share ចុះក្នុងក្រុមនេះតែ share ចូលក្នុងក្រុមហ្នឹងវាទាមទារឲ្យយើងស្គាល់ឈ្មោះក្រុមអញ្ចឹងយើងធ្វើអញ្ចឹងវាពិបាកសម្រាប់យើងអញ្ចឹងខ្ញុំអត់ណែនាំតាមវិធីហ្នឹងឯងគឺខ្ញុំប្រើតាមវិធីនេះវាងាយអញ្ចឹងយើងចុចថាលើខ្ញុំចង់ share អ្វីខ្ញុំផុសនេះចូលក្នុងក្រុមយើងចុចលើអានេះមានផុសឲ្យឈ្មោះអ្នកណាហើយបន្ទាប់មកចុចលើ link នេះ link ថ្ងៃខែដែលយើងបាន share link ថ្ងៃខែដែលយើងបានផុសចឹងចុចលើ link នេះវានឹង load មកដល់ link មួយនេះអញ្ចឹងខ្ញុំព្យាយាមចុចឲ្យដល់ link ហ្នឹងហើយយើងនឹងចុច link នេះមួយទៀតឲ្យវា load មកផ្ទាំងមួយទៀតដែលចេញជាទម្រង់បែបនេះឲ្យចេញទម្រង់បែបនេះប៉ុន្តែ share link នេះយើងអាច share បានហើយអញ្ចឹងយើង copy លើ link នេះ Ctrl C ហើយបន្ទាប់មកយើងអាច back វិញយើងចូល page យើងចូល home យើងវិញយើង copy link នេះហើយណាយើង copy link ហើយយើងបិទនេះចោលយើងចូលក្នុង profile របស់យើងវិញហើយយើងចូលក្នុងក្រុមពាក្យក្រុមនេះក្រុមណាដែលយើងបាន join មិញហ្នឹងអញ្ចឹងយើងមើលក្រុមណាដែលយើងបាន join មិញអញ្ចឹងឧទាហរណ៍ថាក្រុមទាំងអស់នេះសិតខ្ញុំបាន join អញ្ចឹងខ្ញុំចង់ share ចូលក្នុងក្រុមមួយហ្នឹងអញ្ចឹង share គឺយើងអាចចុចលើក្រុមនេះមួយហើយយើងចុច control មកវានឹងបង្កើត sheet ថ្មីឲ្យបង្កើត tab ថ្មីហើយចុចក្រុមមួយទៀតវានឹងបង្កើត tab ថ្មីអញ្ចឹងខ្ញុំចុចពីក្រុមមិញវានឹងចេញមកនេះ super share ហើយមួយទៀតក្រុមគីមផ្សេងលក់នាឡិកាអញ្ចឹងក្រុមនេះមួយអ្វីយើងត្រូវធ្វើគាត់ចុចលើនេះចុចមួយនេះហើយខ្ញុំ Ctrl V តិចទៀតវានឹងលុបផ្ទាំងមួយមកនេះផ្ទាំងអ្វីដែលខ្ញុំបាន share អ្វីដែលខ្ញុំនេះហ្នឹងគឺលុបផ្ទាំងនេះមកហើយអញ្ចឹងផ្ទាំងនេះបើទៅលុបផ្ទាំងនេះហើយយើងលុប link នេះចោលមក link យើងនឹងលេងត្រូវការទៀតហើយណាយើងលុបចោលហើយបន្ទាប់មកគឺយើងអាចសរសេរអានេះបន្ថែមមកនេះយើង copy ឬក៏យើងចង់សរសេរអីសរសេរទៅនេះយើងអាចសរសេរបន្ថែមតែខ្ញុំដោយតែខ្ញុំសរសេរខ្ញុំអាច copy ចេះយកមកហើយបន្ទាប់មកគឺយើង post ចំ post បើសិនជានៅក្នុងហ្នឹងទាមទារឲ្យមានadmin approve អញ្ចឹងយើង post ហ្នឹងគឺ
ពីជួទៅទៅអ្នក admin អត់ងាយ approve យើងប្រេះផ្ដាយដោយសារតែគេមើលអាការផលរបស់យើងតាក់ទងមកគ្រប់គេអត់អញ្ចឹងឧទាហរណ៍គ្រប់នេះយើងបាន submit ទៅហើយប៉ុន្តែវា pending approve by admin អញ្ចឹងឲ្យថាអ្វីយើង share នេះមើលទៅប្រហែលជាម្ចាស់គ្រប់ហ្នឹងគេអត់ approve ដោយសារថាវាអត់តាក់ទងអីឬក៏អ្នកខ្លះគេមិនចិត្តទលាយអញ្ចឹងបើសិនជានេះយើងអាចរងចាំទៅតែឬក៏គេអត់ទេគឺយើងអាចថា cancel ចោលបានតែឥឡូវយើងទុកនឹងសិនទៅហើយតោះចូលក្រុមមួយទៀតយើងធ្វើដូចគ្នាតារា Control V សំទោសខ្ញុំសូម back ទៅវិញដោយសារតែមិញខ្ញុំcopy អក្សរមកអញ្ចឹងខ្ញុំសុំទៅវិញខ្ញុំចូលនៅក្នុងអ្វីខ្ញុំបានផុសម្ដងទៀតខ្ញុំសូមចូលអ្វីដែលខ្ញុំបានផុសម្ដងទៀតសុំទោសមិញគប់បាន copy link ទុកចូលអ្វីដែលខ្ញុំបានផុសខ្ញុំមកចូល page មួយនេះហើយខ្ញុំមក fill មករកអ្វីដែលខ្ញុំបានផុសម្ដងទៀតមិនដោយសារតែខ្ញុំភ្លេច copy ទុកអូខេចាំតិចមួយទៀតអូខេអញ្ចឹងខ្ញុំចុចលើអានេះម្ដងទៀតធ្វើចេះជាងចេះបាន2ដងដែរហើយចុចលើ link នេះម្ដងទៀតវានឹងលុបផ្ទាំងនេះមកហើយយើងចុច Ctrl C ហើយខ្ញុំយកមកផាសលើនេះផាសអញ្ចឹងយើងអាចចូលនៅក្នុងយើងអាចផាសហើយបន្ទាប់មកយើងធ្វើដូចមិញដូចគ្នាដែរប៉ុន្តែបើសិនជាយើងចូលគ្រប់ច្រើនគឺយើងចូលក្នុងគ្រប់ហើយយើងចុច Ctrl ចុច Shift ចុចឲ្យវាបានគ្រប់ច្រើនសិននៅមកគ្រប់ពីគ្រប់អញ្ចឹងមកចាំយើង share ផាស link នេះចប់ចាំយើង copy ចេះហ្នឹងវាបានច្រើនអញ្ចឹងឧទាហរណ៍ជាគ្រប់ចុងក្រោយខ្ញុំ Ctrl V ហើយអានេះខ្ញុំអត់មានបានលុបចោលអញ្ចឹងខ្ញុំលុបអា link នេះចោលសិនអូខេខ្ញុំលុប link នេះចោលហើយខ្ញុំធ្វើការផុសអញ្ចឹងយើងមើលសិនបើសិនជានេះអញ្ចឹងគ្រប់នេះគេ approve គេ auto approve អញ្ចឹងយើងអានេះយើងអស់បារម្ភហើយអញ្ចឹងយើង share មកវា approve ចូលវាយើងផុសចូលយក direct យកហើយអញ្ចឹងយើងជាការល្អដែរបាទអញ្ចឹងវិធីសាស្ត្រការផុសក្នុងក្រុមគឺយើងធ្វើបែបហ្នឹងអញ្ចឹងជូនពរអ្នកទាំងអស់គ្នាព្យាយាមធ្វើហើយវានឹងអាចជួយជំនួយយើងបន្ថែមហើយវាអាចជួយសំលុយអាចថែមសំប្រាក់ក្នុងការ